ស្រាប់ពេលដែលអ្នកនាងគីមលីសាមានបញ្ហាផ្លូវចិត្តស្រាប់ពេលដែលធ្លីដំណឹងលែងលះជាមួយនឹងស្វាមីប្រិមិត្តដែលជាអ្នកស្ដាប់នឹងតាមដានប្រកាសជាបានស្គាល់ចាក់ច្បាស់ពីតារាសម្ដែងអ្នកនាងគីមលីសាដែលជាតារាដែលមានប្រជាប្រិយភាពមួយរូបប៉ុន្តែរយៈធំចុងក្រោយនេះរូបនាងមិនសូវចេញមុខជាមួយនឹងការងារសិល្បៈនោះទេដោយកំពុងតែកាត់កប់ជាមួយនឹងការងាររកស៊ីពី 1 មកទាំងវិស័យអនឡាញជាដើមយ៉ាងមិនទៅបីជាអ្នកម្ដាយកូនពីរូបនេះជាប់ឈ្មោះឈានរីជោគជ័យនៅក្នុងការងាររកស៊ីក៏ពិតមែនប៉ុន្តែអក្សររូបនេះបែរជាភពនៅក្នុងរឿងស្រេះហាដោយទើបនឹងឃ្លាដំណឹងលែងលះជំនាញស្វាមីអនិកជនបន្សល់ទុកចំណងដៃកូនកូនចំនួន2នាក់ផងដែរ លើពីនេះបើយើងក៏លើកទៅមើលសកម្មភាពក្នុងបណ្ដាញសង្គមរបស់តារារូបនេះវិញពិតជាគួរសរសើរដោយតែងតែបង្ហោះការរកស៊ីជោគជ័យជាច្រើនមុខនឹងមើលថែការងារទោះបីជាការងារបែបមនុស្សប្រុសឬស្រីក៏រូបនាងមិនចុះចាញ់នោះឡើយអ្វីដែលធ្វើឲ្យមហាជនភ្ញាក់ផ្អើលនោះកាលពីយប់មិញនាងបានធ្វើឲ្យមហាជនស្រឡាំងកាំងយ៉ាងខ្លាំងជាមួយនឹងរូបថតមួយសន្លឹក ដែលរូបនាងបានកាន់អត្រានៅក្នុងដៃមួយកញ្ចប់ដោយលើកកញ្ចប់បានបញ្ជាក់ច្បាស់ច្បាស់ថាជាឆ្នាំមកពីបន្ទីពេទ្យសម្រាប់ជាបាជំងឺផ្លូវចិត្តបើតាមរយៈរូបថតមួយសន្លឹកនេះដែរអ្នកនាងគីមអាលីសាបានជាប់ពាក្យពេចន៍ចាក់ដោតមកឃ្លាថាសំពីតក្រោយពីឃើញរូបថតនិងពីសារភាពផ្លូវចិត្តរបស់គីមអាលីសាកំពុងតែមានវិបត្តិផ្លូវចិត្ត ដែលធ្វើឲ្យแฟนๆទាំងអស់ពុតជានិតចំពោះនាងព្រមទាំងនំគ្នាបញ្ជីមតិលើកទឹកចិត្តគ្រប់គ្នាឲ្យនាងស៊ូស៊ូជាមួយនឹងជីវិតដែលពុពេញត្រូវការជាចាប់ជាមួយនឹងអភ័ព្វបាទស្វាមីផងដែរតែជោគជ័យជាមួយនឹងការងាររកស៊ីរបស់នាងគីមលីសាផងដែរ បាននេះគឺជាកូនសំណប់ចិត្តរបស់នាងគីមលីសាដែលមានសម្រាប់បាក់ឈឺមែនតើហើយនេះគឺជាកញ្ចប់ថ្នាំដែលនាងបានអធិការបង្ខោះជាមួយនឹងពាក្យពេចន៍បាក់ខ្លីខ្លំជាមួយនឹងសម្ពាធផងដែរបាទអញ្ចឹងគាត់ក៏បានបញ្ជាក់ហើយបាទការបរិច្ឆេទគឺការទិញថ្ងៃ6ខែ5បាទទៅមិនសមអីទេហើយជាមួយនឹងអាការបង្ខោះ ជំនាញមន្ត្រីសម្រាប់ព្យាបាលជំងឺផ្លូវចិត្តដែលធ្វើនាងមកកឹកច្រើនគេមានលក់បកមិនល្ហើយតែជោគជ័យជាមួយនឹងការងាររកស៊ីតែអភ័ព្វជាមួយនឹងរឿងស្នេហាដែលធ្វើនាងគីមលីសាត្រូវធ្វើជាមនុស្សប្រុសនឹងជាតួនាទីឪពុកម្ដាយសម្រាប់កូនកូននឹងរកស៊ីផងដែរ